អញផ្ដាំឲ្យផ្ដាំទៀតណាផ្ដាំឲ្យផ្ដាំទៀតណាថាធัวធัวគឺដើម្បីឲ្យផ្លូវអារម្មណ៍ត្រូវនឹងធัวដើម្បីឲ្យវិញ្ញាណនឹងចេះគិតហេតុផលនឹងចេះគិតហេតុផលបានទាល់តែផ្លូវអារម្មណ៍ត្រូវគិតហេតុផលតកៈហេតុផលតកៈដើម្បីរកការយល់ការពិតយល់ទេយល់ការពិតគឺមុនគេបំផុតយល់ចិត្តយល់ចិត្តគេមើលចិត្តគេយល់ដូចសាងអញ្ចឹងវាបរៀនធម៌គេឲ្យគិតយល់ហើយបរៀនធម៌ដើម្បីអីអញបរៀនធម៌បរៀនធម៌ហ្នឹងដើម្បីឲ្យគេគ្រប់គ្នាហ្នឹងមានអារម្មណ៍គិតហេតុផលយល់ហើយយល់ហើយយល់ហើយមុនគេគឺស្អីមុនគេមានបញ្ញាមានបញ្ញាគឺមុនគេស្អីគេថាមុនគេមើលចិត្តគេយល់បញ្ញាមុនគេគឺមើលចិត្តគេយល់ហើយសាងវាអង្គុយនិយាយប្រាប់គេនេះហើយគេនិយាយប្រាប់អញគេសាងថានិយាយពយល់ធម៌បងអើយបងខ្ញុំឃើញគាត់ឈួតអញ្ចឹងខ្ញុំចេះអង្គុយស្ដាប់គាត់ទៅដឹងតគាត់ថាម៉េចហើយសាងវាគិតចិត្តគេយល់ហ៎អាគេអង្គុយស្ដាប់វានោះគេគេគេស្ដាប់ព្រោះរឿងអីវាអត់គិតយល់ទេហើយអញ្ចឹងទៅរៀនធម៌គេធម៌ហ្នឹងសម្រាប់ចេះហើយចាំធម៌ហ្នឹងគឺសម្រាប់ឲ្យមានបញ្ញាហ្នឹងហើយគិតគិតចិត្តគេយល់ហ្នឹងហើយយល់ទេហើយបើវាគេអង្គុយស្ដាប់នៅខាងមុខនេះគេគេអត់មាត់គេឃើញឃើញវាឡប់អញ្ចឹងនោះវាមិនដឹងចិត្តគេដែរបើអត់មានស្គាល់ចិត្តគេផងហើយអត់ស្គាល់ចិត្តគេតែរៀនធម៌ឲ្យគេគិតស្គាល់ចិត្តគេឡប់ហើយអញបញ្យល់ប៉ុណ្ណឹងតែថាគិតឃើញអញថាហែងលេបថ្នាំសរសៃប្រសាទទៅនិយាយធម៌ច្រើនពេកហ្នឹងលេបថ្នាំសរសៃប្រសាទទៅសាងវាមិនបន្ទុះទេសាងដូចប្អូនយើងអញ្ចឹងយល់ទេវាឈួតទេវាសរសៃប្រសាទទេវាមិនដូចអាសាំងលេងទេហើយមើលអញមើលអាសាំងលេង។